បាទតតងជាមួយនឹងរឿងគ្រោះថ្នាក់ចរាចរណ៍ដែរពីម្សិលមិញប្រិយមិត្តបានឃើញខ្ញុំទៅដល់អាងទឹកផ្លូវវែងស្រេងផ្ដិតនៅរូបភាពនៃហេតុការណ៍ដ៏រន្ធត់មួយគាត់បរោះម្នាក់អាយុ24ឆ្នាំបានបាត់បង់ជីវិតភ្លាមភ្លាមខណៈដែលកំពុងតែធ្វើដំណើរយឺតយឺតប៉ុន្តែអាចនិយាយបានថាសយដែរបាទម៉ូតូប៉ះជាមួយនឹងម៉ូតូទេបាទដួលហើយដែលឡានទូរីសមកពីក្រៅមកកិនតាមក្បាលតែម្ដងបាទនេះក៏ជាបទពិសោធន៍មួយសម្រាប់បងប្អូនដែរហើយយប់មិញហ្នឹងក៏មានរឿងគ្រោះថ្នាក់ចរាចរណ៍មួយដែរនេះក៏ជាបទពិសោធន៍មួយដល់ប្រិយមិត្តជាចំណេះដឹងមួយដល់បងបងសមត្ថកិច្ចគួរតែធ្វើការសាកសួរទៅលើប្រិយមិត្តឬក៏ទៅលើបងប្អូនវិជ្ជាជីវៈដែលឃើញនៅហេតុការណ៍សិនតែយ៉ាងមិញរដ្ឋនាតេតោងទៅនឹងជាមេរៀនមួយសម្រាប់សមត្ថកិច្ចអត់ដូចចង់ដឹងថាជាមេរៀនយ៉ាងម៉េចនោះសូមស្ដាប់នៃការលើកឡើងរបស់ជនរងគ្រោះម្នាក់ដែលគាត់មិនអាចទទួលយកបាននៅទង្វើរបស់សមត្ថកិច្ចអូបាទខ្ញុំលើកឡើងនៅចំណុចនេះមិនមែនថាខ្ញុំកាន់ជើងជនរងគ្រោះហើយបាទវាយប្រហារទៅលើបងបងសមត្ថកិច្ចទេប៉ុន្តែអ្វីដែលជាចន្លោះប្រហោងគួរតែមានការកែលម្អហើយអ្វីដែលជាចំណុចល្អគួរតែធ្វើឲ្យប្រសើរឡើងមិនចឹងលោកស្រុនបាទសក្តិរីសូមចាក់បន្តិចមកឲ្យបងប្អូនទស្សនាជាមួយនឹងក្រុមការងាររបស់យើងមួយដំបូងខ្ញុំជើមកខ្ញុំចេញមកពីទួលស្កែបងបាទគោដៅខ្ញុំគឺទៅផ្លូវនេះគឺខ្ញុំចូលនៅផ្លូវឃ្លៀង90នេះគឺទៀតខ្ញុំនៅបាទពេលខ្ញុំដល់កន្លែងកាត់ហើយមានម៉ូតូមួយជើចេញមកពីនេះមកម៉ូតូនេះមែនម៉ូតូត្រីមនេះមែនបាទបាទត្រីមដូចគ្នាបាទគាត់ឆ្លងកាត់ពីនេះមកពេលដល់នេះពេលដល់គាត់រៀងឈប់កណ្ដាលថ្នល់អាប្អូនខ្ញុំអ្នកបើកវាជិះមកគេដើម្បីថាកុំឲ្យវាបជាគ្រោះថ្នាក់ព្រោះដល់តែគាត់ឆ្លងកាត់បច្ច័យទៅហើយពេលដល់យើងមកដើម្បីបជាគាត់មកខ្លាំងដែរព្រោះមិនឆ្លងទេបាទពេលនេះប៉ះកង់កង់ដួលម៉ូតូម៉ូតូខ្ញុំនេះដួលមកនេះ013នេះដួលកណ្ដូនេះប៉ុន្តែអានេះគេគូសក្រោយនឹងម៉ូតូគេតែម៉ូតូគេទៅព្រះតែក្បាលត្រឡប់វិញពេលដល់ប៉ះគ្នាក្បាលម៉ូតូខ្ញុំពេលដល់វាប៉ះមកវាត្រឡប់មកក្រោយវិញបាទត្រឡប់មកក្រោយវិញគេចោទប្រកាន់ថាខ្ញុំនេះជឿបច្ច័យទៅតែបានតើថាស្អីមានបងបាទវិញម៉ូតូខ្ញុំឲ្យបងអូនខ្ញុំដួលស្លាប់ព្រោះខ្ញុំមិននឹកស្មានថាខ្ញុំគ្រោះថ្នាក់ណាស់ហើយខ្ញុំអត់ចង់ខ្សែត្រខត្រត្រូវដើម្បីគេខ្ញុំនេះឬគ្រោះថ្នាក់ចរាចរណ៍ទេម្ខាងគេទៅណាពាក់គេម្ខាងគេទៅបាត់ហើយបងទៅបាត់ហើយបាទតែគេទុកម៉ូតូទៅណាបាទពេលដល់គេដួលមកគេចាប់ជើងទាំងស្រស់ចុះក្រោមដែរស្អីលោកពូឯងអលបយតែស្អីខ្ញុំសុំឲ្យលោកពូសមត្ថកិច្ចឈប់សិនបាទដើម្បីសុំចាំឲ្យអ្នកសាពលមានសម្ភារបន្តិចព្រោះខ្ញុំអត់សូវទុកចិត្តសមត្ថកិច្ចប្រហើយព្រោះខ្ញុំនិយាយតាមត្រង់ខ្ញុំស្រឡាញ់សមត្ថកិច្ចតែគាត់និយាយមកខ្ញុំថាដូចថាខ្ញុំមើលងាយសមត្ថកិច្ចអូនណាបងនិយាយចង់ថាអូនមិនត្រូវគ្នាបងយកទៅកន្លែងចាំស្អែកនិយាយគ្នាថាស្អែកនិយាយគ្នាហើយយើងដើរទៅនិយាយទៅគាត់ថាមិនមែនទេបងនេះតប៉ែហ្អែងអញបងទៅធ្វើការឯងហ្អែងក៏មិនមកតប៉ែជាមួយអញគាត់និយាយមិនរបស់លោកពូឯងស្រឡាញ់ខ្ញុំចង់ឲ្យលោកពូឯងធ្វើការតាមស្រួលទៅពេលដល់បងពូឯងធ្វើវែងអស់ហើយលើម៉ូតូទៅប្រៅខ្ញុំឆ្លងណៃថាគាត់អត់ហាច់គាត់ឲ្យខ្ញុំផ្លាស់សុំទៅលេខទូរស័ព្ទខ្ញុំមកខ្ញុំសុំលោកសួរលោកពូឯងហើយសុំលេខទូរស័ព្ទហ្នឹងខ្ញុំយកទៅណាខ្ញុំដឹងខ្ញុំលេខទូរស័ព្ទខ្ញុំយកដើម្បីហៅអស់លោកទៅជួបគ្នានៅខណ្ឌអញ្ជើញអស់លោកបើខ្ញុំមិនយកបានអីទៅហៅលោកអស់ពីលោកទៅបាទចុះបើពូឯងដោះស្រាយលោកពូឯងខ្ញុំសួរលោកពូហើយខ្ញុំនៅធ្វើម៉េចឲ្យខ្ញុំធ្វើម៉េចឥឡូវឲ្យខ្ញុំធ្វើម៉េចក្នុងនាមមួយសមត្ថកិច្ចខ្ញុំធ្វើម៉េចបើលោកទៅចែកគ្នាមកយកទៅភ្លឺនឹងលោកទៅនឹងឯងខ្ញុំសួរបែបលោកទៅចែកគ្នាមកយកទៅភ្លឺនឹងបានអត់ឥឡូវខ្ញុំសូមលោកបងចៃនេះទុកឲ្យខ្ញុំទៅវិញឥឡូវអាចារ្យសាយលោកទុកឲ្យខ្ញុំទៅវិញណាបងបាទខ្ញុំសូមជឿឲ្យខ្ញុំហើយលោកឲ្យនិយាយមកថាហើយលោកចៃគ្នាប្រហែលម៉ោងទៀតបាទឥឡូវចៃគ្នាប្រហែលម៉ោងទៀតម៉ោងប៉ុកម៉ោងប៉ុន្មានលោកឲ្យម៉ោងតែម៉ោងប៉ុន្មានហើយលោកឲ្យចៃគ្នាម៉ោងប៉ុន្មានហើយលោកឲ្យចង់ទុកទុកខ្ញុំទុកឲ្យបាទខ្ញុំឲ្យធូរទៅទៅខ្ញុំទៅវិញខ្ញុំអត់មានចង់មកធ្វើការឲ្យលោកទេខ្ញុំបាននិយាយថាខ្ញុំមិនមែនមកធ្វើការដើម្បីម៉ែខ្ញុំមកធ្វើការដើម្បីលោកលោកឲ្យមកចោទខ្ញុំថាធ្វើការដើម្បីម៉ែខ្ញុំលោកអាយតែគេស្មាត់ទៅលោកអាយនិយាយនេះមិនមែនថាជាអ្នកនឹងយុទ្ធធរនឹងទៅទៅទេខ្ញុំសុំកាប់សាសតិចតែខ្ញុំសុំស្អីអត់បានពួកអាយអត់ឲ្យខ្ញុំអត់ឲ្យខ្ញុំបលីខ្ញុំមកទេស្បតទេលោកអាយខ្ញុំស្បតខ្ញុំនឹងស្បតថាខ្ញុំបត់ឲ្យរួមនឹងឲ្យឡាក់របស់ខ្ញុំងាប់ពេលហ្នឹងមិនទៅណាទេបាទសម្រាប់បងសមត្ថកិច្ចមិញនេះអ្នកប្រចាំមិត្តបានលឺនៅប្រសាសន៍របស់លោកហើយបាទបានលើកឡើងថាគាត់មកទីនេះមិនមែនធ្វើការឲ្យម៉ែជន់ទៅគ្រោះទេអើម៉ែខ្ញុំទេណាគឺធ្វើការឲ្យម៉ែលោករឿងតូចតាចទេប៉ុន្តែបង្កបានជាភ្លើងចម្បាំងខ្លាចជារឿងធំខ្លាចជារឿងធំមានការបកកែកគ្នាបរមម្នាក់ដែលដំបងឡើយតាមការរៀបរាប់របស់គាត់តាមការរៀបរាប់របស់សាក្សីដែលរស់
ែលបានឃើញនៅហេតុការណ៍ហ្នឹងបានលើកឡើងស្រដៀងគ្នាថាចឹងយើងមិនមែនលើកនៅព័ត៌មាននេះដើម្បីឆ្កឹះឆ្កៀលបងសមត្ថកិច្ចទេប៉ុន្តែគ្រាន់តែនាំយកអ្វីដែលជាតំណែងពីជនរងគ្រោះម្នាក់អ្នកដែលបានឃើញសាក់សីមកបោកបញ្ចោគ្នាតើមានរឿងបែបណាយើងចង់បាននៅតម្លាភាពតម្លាភាពពីអ្នកដែលបង្កតម្លាភាពពីជនរងគ្រោះក៏តម្លាភាពពីសមត្ថកិច្ចដែរបាទហើយសូមបញ្ជាក់តិចលោករតនាថាតើរឿងហ្នឹងកើតនៅណាដែរបាទនៅម្ដុំទូសកែទូសកែនេះបើតាមការឲ្យដឹងមកពីសមត្ថកិច្ចដែលប្រាប់ខ្ញុំបាទដែរបែបបាទចិត្តខណ្ឌទូកោផងដែរបាទទូកោបាទចឹងអ្វីដែលបងប្អូនប្រជាពលរដ្ឋគាត់មានការហ៊ុះចិត្តហើយវាជាបទពិសោធន៍ពីព្រោះរឿងហ្នឹងបានកើតឡើងច្រើនមកហើយនៅក្នុងសង្គមកម្ពុជាគ្រោះថ្នាក់ចរាចរណ៍អ្នកដែលខុសខ្លាចជាត្រូវអ្នកដែលត្រូវខ្លាចជាខុសដោយសារតែគាត់មានខ្នងមានខ្នាយឬក៏មានអវ័យនៅពីក្រោយគាត់ដែលគាត់មិនសូវព្រួយបារម្ភនឹងគ្រោះថ្នាក់ចរាចរណ៍ពេលខ្លះមានបុគ្គលមួយចំនួនត្រូវបានបងប្អូនប្រជាពលរដ្ឋលើកឡើងថារឿងប៉ះពៀគាត់អភ័យទេឲ្យតែប៉ះគាត់នឹងតសងគាត់ប៉ះភ្លាមទោះបីជាគាត់ខុសគាត់ត្រូវគាត់ដើរចេញទៅឲ្យសមត្ថកិច្ចគាត់ធ្វើការបាទចុះឡើងចុះឡើងគាត់ជាអ្នកត្រូវដល់លោកស្រុនក៏ឡងមកបាទក៏ឡងមកបាទអញ្ចឹងរឿងនេះវាស្ដៀងទៅនឹងរឿងនឹងដែរហើយប្រជាពលរដ្ឋមួយចំនួនក៏លោករងគ្រោះនឹងរឿងនឹងមួយដែរមានច្រើនមានច្រើនតែម្ដងខុសខ្លាចជាត្រូវត្រូវខ្លាចជាខុសអញ្ចឹងហេតុការណ៍ដែលបងប្រុសម្នាក់លោកកើតទុកនឹងសុខចិត្តនៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយដែលគាត់ចង់ទៅចែកជាមួយនឹងបុគ្គលម្នាក់ទៀតដែលតាមការអះអាងពីគាត់ខ្លួនឯងនិងអះអាងពីអ្នកដែលបានឃើញហេតុការណ៍នោះថាបុគ្គលម្នាក់ដែលគេចខ្លួនហ្នឹងគាត់ស្វឹងឥឡូវយើងនិយាយថាអ្នកដែលបុកឬអ្នកដែលប៉ះគ្នាគេមើលទៅលើបុគ្គលទាំងពីរនាក់ពីព្រោះមនុស្សដែលកាន់ដៃចង្កូតតើមានស្មារតីគ្រប់គ្រាន់ក្នុងការបញ្ជាលើយើងជំនាញរបស់គាត់ដែរទេប៉ុន្តែបើបុគ្គលម្នាក់នោះគាត់ស្វឹងមិនបាច់គិតច្រើនទេបាទលោកស្រុនត្រូវហើយអញ្ចឹងរាល់នៅការបើកបររបស់គាត់គឺមិនមែនពឹងទៅលើគាត់ទេពឹងទៅលើស្រាសស្រាថ្នាំឬក៏វិជ្ជាដល់ពេលដែលយើងសួរគាត់ថាបងបើខុសហ៎ខ្ញុំមិនខុសទេគឺជាតិស្រាជាតិវិជ្ជាតើអ្នកខុសមិនខ្ញុំខុសណាដល់លោកស្រុនអញ្ចឹងនៅពេលដែលប៉ះគ្នាបាទនៅប៉ះគ្នាខាងបងម្នាក់ដែលគាត់ថាគាត់ត្រូវគាត់បានលើកឡើងថាដំបូងឡើងនិយាយជាមួយបងម្នាក់ដែលស្វឹងណាតាមការអានពីបងប្អូនជាមរថាស្វឹងមួយបងខ្ញុំជើមកខ្ញុំចេញមកពីទូសកែបងគោដៅខ្ញុំគឺទៅផ្លូវលើកឡើងថាគឺខ្ញុំចូលនៅផ្លូវឃ្លៀងកៅសិបគឺទៀតខ្ញុំនៅបាទពេលខ្ញុំដល់កន្លែងកាត់ហើយមានម៉ូតូមួយជើចាញ់មកពីនេះមកម៉ូតូនេះមែនម៉ូតូត្រីមនេះមែនបាទបាទត្រីមខ្ញុំគេដែរពេលដល់នេះពេលដល់គេរួមឈប់កណាត់ទៅឡងទៅពេលដល់មានមកគេដើម្បីថាកម្អីវាបជាគ្រោះថ្នាក់ប្រដងតែគាត់ឆ្លងកាត់បច្ចារទៅហើយពេលដល់យើងមកដើម្បីបជាគាត់មកខាងដែរព្រោះមិនឆ្នាំនេះពេលនេះហ្នឹងទេយកតលេខទូរស័ព្ទឲ្យគាត់សម្រួលនៅប៉ុស្តិ៍ឬបាក់ចាប់ហើយប៉ុន្តែជាហានិភ័យមួយសម្រាប់បងប្អូនប្រជាពលរដ្ឋក្រីក្រដែរបាទណាចឹងសូមបងប្អូនទស្សនានៅវីដេអូម្ដងទៀតមុននឹងជម្រាបជូននៅរឿងរ៉ាវដែលជាបទពិសោធន៍និងជាប្រយោជន៍ក្នុងសង្គមមុនដំបូងខ្ញុំជើមកខ្ញុំចេញមកពីទូសកែបងបាទគោដៅខ្ញុំគឺទៅផ្លូវនេះគឺខ្ញុំចូលនៅផ្លូវឃ្លៀង90ហ្នឹងគឺទៀតខ្ញុំនៅបាទពេលខ្ញុំដល់កន្លែងកាត់ហើយមានម៉ូតូមួយជើចាញ់មកពីនេះមកម៉ូតូនេះមែនម៉ូតូត្រីមនេះមែនបាទបាទត្រីមនេះគ្នាបាទគាត់ឆ្លងកាត់ពីនេះមកពេលដល់នេះពេលដល់គេរៀងឈប់កណាត្រប់អាប្អូនខ្ញុំអ្នកបើកវាឈីមកគេដើម្បីថាកុំឲ្យវាបជាគ្រោះថ្នាក់ប្រដងតែគាត់ឆ្លងកាត់បច្ចារទៅហើយពេលដល់យើងមកដើម្បីបជាគាត់មកខាងដែរប្រដងមកឆ្លងនេះបាទពេលនេះប៉ះកង់កង់ដួលម៉ូតូខ្ញុំនេះដួលមកនេះ013នេះដួលកណូនេះប៉ុន្តែអានេះគេគប់ក្រោយនឹងម៉ូតូគេតែម៉ូតូគេទៅពេលនេះតែក្បាលត្រឡប់វិញពេលដល់ប៉ះគ្នាក្បាលម៉ូតូខ្ញុំពេលដល់វាប៉ះមកវាត្រឡប់មកក្រោយវិញបាទត្រឡប់មកក្រោយវិញគេចាប់ប្រកាន់ថាខ្ញុំនេះជើប្រាទើតែបានតាប់ទៅថាស្អីមានបងបាទវិញម៉ូតូខ្ញុំឲ្យបងអូនខ្ញុំដួលស្លាប់ខ្លួនខ្ញុំមិននឹកស្មានថាខ្ញុំគ្រោះថ្នាក់ណាស់ហើយខ្ញុំអត់ចង់ថែទ្រខត្រត្រូវដើម្បីគេខ្ញុំនេះរឿងគ្រោះចរាចរណ៍ទេខាងគេទៅណាពាក់គេខាងគេទៅបាត់ហើយបងទៅបាត់ហើយបាទតែគេទៅម៉ូតូទៅណាបាទអ
ពេលដល់គេដួលមកគេចាប់ជើងទាំងស្រស់ចុះក្រោមដែរសើយលោកពូឯងអលបាយដែរសើយខ្ញុំសុំឲ្យលោកពូសមត្ថកិច្ចឈប់សិនបាទដើម្បីសុំចាំឲ្យអ្នកសាព័ត៌មានសំភារបន្តិចព្រោះខ្ញុំអត់សូវទុកចិត្តសមត្ថកិច្ចបាទព្រោះខ្ញុំនិយាយខ្ញុំនិយាយតាមត្រង់បាទខ្ញុំស្រឡាញ់សមត្ថកិច្ចតែគាត់និយាយមកខ្ញុំថាដូចថាខ្ញុំមើងងាយសមត្ថកិច្ចអូនណាបងនិយាយចង់ថាអូនមិនត្រូវគ្នាបងយកទៅកន្លែងចាំស្អែកនិយាយគ្នាខាងស្អែកនិយាយគ្នាឲ្យយើងដើរទៅនិយាយទៅគាត់ថាមិនមែនទេបងនេះតប៉ែហ្អែងអញបងធ្វើការឲ្យហ្អែងកុំមកតប៉ែជាមួយអញខ្ញុំនិយាយមិនបើលោកពូឯងស្រត់ខ្ញុំចង់ឲ្យលោកពូឯងធ្វើការតាមស្រួលទៅពេលដល់បងពូឯងធ្វើអ្វីមកហ្អែងលើកម៉ូតូទៅបើឲ្យខ្ញុំឆ្លងណៃថាគាត់អត់ហ្អែងគាត់ឲ្យខ្ញុំផ្លាស់សុំទៅលេខទូរស័ព្ទខ្ញុំមកខ្ញុំសុំលោកសួរលោកពូឯងហើយសុំលេខទូរស័ព្ទនោះខ្ញុំយកទៅណាខ្ញុំដឹងខ្ញុំយកលេខទូរស័ព្ទខ្ញុំយកដើម្បីហៅអស់លោកទៅជួបគ្នានៅខណ្ឌអញ្ជើញអស់លោកបើខ្ញុំមិនយកបានអីទៅហៅលោកអស់លោកទៅចូលបើលោកពូឯងដល់ស្រ័យលោកពូឯងខ្ញុំសួរលោកហើយខ្ញុំនឹងធ្វើម៉េចឲ្យខ្ញុំធ្វើម៉េចឥឡូវឲ្យខ្ញុំធ្វើម៉េចក្នុងនាមសមត្ថកិច្ចខ្ញុំធ្វើម៉េចបើលោកទៅចែកគ្នាមកយកទៅភ្លឺនឹងលោកទៅនឹងខ្ញុំសួរបែបលោកទៅចែកគ្នាមកយកទៅភ្លឺបានអត់ឥឡូវខ្ញុំសូមបងចេញនេះទុកឲ្យខ្ញុំទៅវិញឥឡូវអាចារ្យសាយលោកទុកឲ្យខ្ញុំទៅវិញណាបងបាទខ្ញុំសូមជឿអាយលោកឲ្យនិយាយមកថាហើយលោកចេញគ្នាប្រហែលម៉ោងទៀតបាទឥឡូវចេញគ្នាប្រហែលម៉ោងទៀតម៉ោងប្រហែលទុកម៉ោងប្រហែលណាលោកម៉ោងប្រហែលឲ្យចេញគ្នាម៉ោងប្រហែលនេះឲ្យលោកចង់ទុកទុកខ្ញុំទុកឲ្យបាទបើនរឲ្យទុកទៅទៅខ្ញុំទៅវិញខ្ញុំអត់មានចង់មកធ្វើការឲ្យលោកទេខ្ញុំបាននិយាយថាខ្ញុំមិនមែនមកធ្វើការដើម្បីម៉ែខ្ញុំមកធ្វើការដើម្បីលោកលោកឯងមកចោទខ្ញុំថាធ្វើការដើម្បីម៉ែខ្ញុំលោកអញលោកអញនិយាយនេះមិនមែនថាជាអ្នកនឹងយុទ្ធធរនឹងទាំងទៅទេខ្ញុំកាប់សាសតិចតែខ្ញុំសុំស្អីអត់ពីបានពួកអញអត់ខ្ញុំអត់ស្អីខ្ញុំបលីខ្ញុំអត់ទេស្បត់ទេលោកអញចង់ស្បត់ពួកខ្ញុំនឹងស្បត់ថាខ្ញុំអត់ឲ្យរួចទៅនឹងឲ្យឡាត់ពួកខ្ញុំងាប់ទៅនឹងមិនទៅណាទេអញ្ចឹងរឿងនេះដំបូងឡើយគឺកើតឡើងពីគ្រោះថ្នាក់ចរាចរណ៍ទេដែលបានជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋមុននេះបន្តិចចឹងបើតាមការឲ្យដឹងពីអ្នកដែលបានឃើញហេតុការតែម្ដងទៅគាត់ថាមួយខាងទៀតនោះ016មានស្ថានភាពសង្វឹងជាមួយនឹងបរិមម្នាក់បាទដែលប្អូនរបស់គាត់ហ្នឹងក៏ស្លាប់ដែរបុកគ្នាខ្លាំងណាស់លោកសុនបាទនៅពេលដែលបុកគ្នាមកប្រៅធម្មតាមានអ្នកស្លាប់កម្លាំងនៃការបុកมันក្រោមពី50ទៅ60ឬក៏70ទេកងតោះទៅយកទឹដៅម៉ូតូវីដូស្រុនវីដូទៅអ្នកខុសទៅអ្នកត្រូវអ្នកត្រូវទៅអ្នកខុសវិញអញ្ចឹងមានន័យថាអ្នកដែលបុកហ្នឹងត្រូវហ៎បាទដោដោដោទឹះដោទឹះគ្នាបាទដោទឹះទៅមួយខាងទៅប្រជ្រះហើយមួយខាងទៅបដោយអញ្ចឹងមិនមានអីដែរដែលជី016ដែលបានកិច្ចខ្លួនមកដំណឹងទៅទៅណាទុកតលេខទូរស័ព្ទឲ្យប៉ូលីសហ្នឹងដល់ពេលដែលគាត់ឃើញម៉ូតូរបស់គាត់ដូរទឹះចេះបើតាមសាក់សៃគាត់កន្លែងកើតហេតុគាត់គិតថាខ្លួនឯងត្រូវហ៎បាទព្រោះម៉ូតូរបស់គាត់ដូរទឹះខាងត្រូវបាត់ហើយហ្នឹងបាទតែចែកគ្នាតែចែកអត់ត្រូវដោយសារតែភាគីពេលអើពណ៌ទឹកសណ្ដាច់ទៀតគាត់គិតថាខ្លួនឯងត្រូវហើយខាងនោះដល់ពេលដែលឃើញទឹះដៃបែបហ្នឹងហើយគាត់ចេះច្បាប់ចេះទម្លាប់អីឬក៏យ៉ាងណាទេគេថាអេបាទទិសដៅហ្នឹងបើតាច្បាប់ត្រូវហ៎បាទនិយាយគ្នាអត់ត្រូវសោះអញ្ចឹងនៅពេលដែលនិយាយគ្នាមិនត្រូវបងទឹកពេលឲ្យទឹកសណ្ដែកនេះបាទសុំឲ្យអ្នកដែលលក់ក្បែរក្បែរហ្នឹងជួយធ្វើសាក់សិពីព្រោះម្ចាស់ម៉ូតូ2016ហ្នឹងមកទិញអីក្បែរកន្លែងគាត់លក់គាត់ដឹងហើយថាតើជីប្រជ្រះឬក៏ជីបណ្ដោយគាត់តែមានការឆ្លោះគ្នាអ្នកលុបបាត់អស់លីងប៉ុន្តែនៅតែមានអ្នកឃើញបាទនៅតែមានអ្នកឃើញនៅតែមានសាក់សៃបាទអញ្ចឹងអ្វីដែលបងប្អូនឬក៏ជនរងគ្រោះបាទបើតាមការដឹងពីពលរដ្ឋហ្នឹងបងប្រុសម្នាក់ទៅសំដែកគាត់ថាខ្ញុំអត់សុខចិត្តទេហេតុអីបានជាខ្ញុំមិនសុខចិត្តទី1ពេលដែលបុគ្គល2នាក់ប៉ះគ្នានៅពេលយប់គួរណាសមត្ថកិច្ចតំបន់សមត្ថកិច្ចក៏បានឃើញហើយបុគ្គលមួយទៀតក៏អត់ទាន់ទៅដែរពីនិតរមើលជាតិសវាំងសិនតែអ្នកទាំងពីរនាក់មានជាតិសវាំងអត់ទេបុគ្គលម្នាក់ទៀតបានតបាត់ទាំងការឲ្យដឹងពីប្រិយមិត្តពលរដ្ឋឯកដៅក្បែរនោះថាមានជាតិសវាំងបើសិនជារកឃើញថាបុគ្គលម្នាក់ដែលគេខ្លួននោះមានជាតិសវាំងមិនបាច់កាត់ក្តីច្រើនទេបាទពីព្រោះបើបងក្នុងស្ថានភាពសវាំងមានទោសដល់បាទជាប់គុកលោកស្រុនបាទអញ្ចឹងភាគីម្ខាងមិនសុខចិត្តថាហេតុអីបានជាបងបងប៉ូលីសបណ្ដាលឲ្យម្នាក់ទៀតក៏ទៅបាត់អូហ្នឹងរឿងមួយនេះជាបញ្ហាបាទរឿងមួយតែម្ដង
រឿងមួយទៀតມັນបានសួរទៅលើបងប្អូនដែលនៅឃើញនៅនេះទេបាទនៅក្បែរហ្នឹងទេបាទយកតម្លៃទូរស័ព្ទហើយលើកម៉ូតូតាក់រថយន្តទៅបណ្ដោយអញ្ចឹងភាគីម្នាក់ទៀតនេះគាត់អត់ព្រមទេថាហេតុអីបានជាធ្វើយ៉ាងហ្នឹងចំពោះគាត់អូមានន័យស្រមោកមានន័យថាភាគីម្ខាងទៀតទៅបាត់ហើយទៅបាត់ហើយយកតាំងម៉ូតូទៅអីទៅបាត់អស់ហត់អីម៉ូតូទុកនៅទីហ្នឹងទៅតែខ្លួននេះបាទនេះគឺជាចំណល់របស់ប្រិយចម្រិតហើយមួយចំនួនគាត់បានកើតនៅលើរូបគាត់ហើយលោកស្រុនបាទដល់ពេលដែលគាត់ទៅបាត់ទៅទោះបីជាគាត់ស្វឹងទោះបីជាមានបញ្ហាអីក៏យើងអត់ដឹងដល់ពេលមកស្អែកវិញស្វាហើយមកយើងដឹងបាទនេះគឺជាចំណុចមួយដែលធ្វើផេះរបស់បងប្អូនសេដ្ឋកិច្ចបាទដល់លោកស្រុនចំណុចនេះល្អដែរបើអញ្ចឹងហើយបានបើមើលក្នុងទស្សនវិជ្ជាក្នុងរូបភាពលោករតនាចេះឆ្ងល់ធម្មតាសមត្ថកិច្ចគាត់ទៅគឺក្នុងការសមុទ្រសមូលมันអាចទៅមានបញ្ហាជាមួយជួយរកគ្រោះពីភាគីបង្កបានទេតែមើលក្នុងទស្សនវិជ្ជានេះគឺថាបែរជាហេតុអ្វីបានជាសមត្ថកិច្ចក្នុងភាគីរកគ្រោះតឹងសរសៃកដាក់គ្នាបាទអញ្ចឹងយើងឆ្ងល់ថាធម្មតាភាគីរកគ្រោះមិនដែលបញ្ចេញអាកប្បកិរិយាមួយចំពោះសមត្ថកិច្ចទេកម្រប៉ុន្តែខ្លួនត្រាតែគាត់មិនសុខចិត្តរឿងអីមួយទើបរហូតដល់ថ្នាក់ហ៊ានតឹងសរសៃកជាមួយសមត្ថកិច្ចដែរបាទយ៉ាងណាយើងគ្រាន់តែនាំជូនប្រិយមិត្តនៅព័ត៌មានពិតនិងសម្លេងពីជនរងគ្រោះក៏ដូចជាសាក់សៃទេបាទហើយរឿងរ៉ាវទាំងអស់ទៅបងសង្កេតធ្វើការតាមនីតិវិធីរបស់គាត់